ជំរាបសួរបងប្អូនបាទនេះខ្មុំបាទខ្មុំមួយកន្លងបាទសត្វហ្នឹងឯងធ្វើឲ្យមានតំណាំមានផ្លែមានផ្លែកាន់ផ្លែដែលសត្វហ្នឹងបាទថ្ងៃនេះឃើញវាច្រើនដឹងថាវាមកពីណាទៅឃើញហើយប្រហែលថ្ងៃមុនតែមានឃើញទេខ្មុំហើយកន្លងឯនេះសត្វខ្មុំហើយនឹងកន្លងមក វាមកនឹងក្រែបផ្កាពណ៌រោមកនេះមានហ្នឹងមានសង្គ្រប់ជាសង្ឃឹមតំណាំសង្ឃឹមថាវាកាន់ផ្លែកាលណាវាមកចាំបានថ្ងៃមុនខ្ញុំថតតំណាំខ្ញុំផ្លែពេញប៉ោះអត់មានផ្លែសោះផ្កាមករួយទៅវិញឥឡូវនេះនេះដោយសារវាមានខ្មុំមកនេះបងប្អូនឃើញនេះផ្លែ ពេញប៉ោះកើដបឺបបានសង្ឃឹមថាបានញ៉ាំចោះអានេះម៉េចវាបងប្អូននេះខ្ញុំកាត់ចេញពីនេះបាននេះកាត់ចេញត្រង់នេះហើយគេហៅគោកម៉ងកាត់គោកម៉ងយ៉ាងមកដោតនៅនេះដោតនៅនេះឥឡូវវារស់ទៀតអញ្ចឹងរស់ខ្ញុំទុកបានផ្លែក៏បានទៅបើអត់ផ្លែទេក៏ហីទៅ ខ្ញុំដោតចូលធូលខ្ញុំដាក់ដាំម្ទេសបាននេះដាំម្ទេសមានម្ទេសមានអីចឹងទៅលាយមួយជីចឹងទៅបានកាលណាវាងាប់ពេញប៉ោះងាប់ម្ទេសទៅវាសោះជីបានអញ្ចឹងបានញ៉ាំទៀតបានអញ្ចឹងមានតែប៉ុណ្្នឹងទេបាទជម្រាបលា